Ah, no me...
ព្រះវិហារត្រូវបានដាក់បញ្ចូលជាសម្បត្តិបេតិកភណ្ឌនៅថ្ងៃទី7ខែកក្កដាឆ្នាំ2005បាទតាមនិធិនិបាយចុះទី3តើដល់ក្រោមមូលនិធិបយ័នក្នុងអំណោយរបស់សប្បុរសជនតើគេកសាងអ្វីបាទតាមគេផ្លោចាក់ពីតង់បាទយ៉ាងអបដំណើរគឺគេនឹងខ្លៃត្រូវហ៎បាទមិញថាត្រឹមត្រូវដាក់បានចោះគឺគេនឹងខ្លៃត្រូវគេដាក់នឹងទី3ឡើងមើលចំណុចទី4តើអត្ថបទនេះមានចំណុចសំខាន់ដូចម្ដេចមើលកញ្ញាHey, you know, I'm...